នៅក្នុងនីតិយុត្តដឹងអំពីច្បាប់នៅថ្ងៃនេះសេនីណានឹងចូលមកពន្យល់អំពីប្រភេទនៃទោសព្រហ្មទណ្ឌនៅក្នុងក្រមព្រហ្មទណ្ឌខ្មែរជម្រាបសួរសេនីណាជម្រាបសួរបងប្អូនតើប្រភេទទោសព្រហ្មទណ្ឌអ្វីខ្លះដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌខ្មែរនៅបងប្អូនបើយើងនិយាយដល់សង្ខេបទោសព្រហ្មទណ្ឌគឺត្រូវគេបាននៅក្នុងក្រមព្រហ្មទណ្ឌគឺបែងចែកជាពីរប្រភេទធំធំគឺមូលទោសនិងទោសបន្ថែមមូលទោសគឺមានចែងក្នុងមាត្រា43គឺរួមមានទោសដាក់ពន្ធនាគារនិងទោសពិន័យជាប្រាក់ហើយនៅក្នុងបទល្មើសខ្លះជាពិសេសគឺបទឧក្រិដ្ឋភាគច្រើនគឺមានតែទោសដាក់ពន្ធនាគារទេដែលមិនមានទោសពិន័យជាប្រាក់ទេហើយបទល្មើសខ្លះទៀតជាពិសេសបទលហុភាគច្រើនគឺមានតែទោសពិន័យជាប្រាក់ប៉ុន្តែមិនមានទោសដាក់ពន្ធនាគារទេផ្ទុយទៅវិញបទល្មើសខ្លះទៀតជាពិសេសគឺបទមិនឆឹមគឺមានទាំងពីរតែម្ដងគឺទាំងទោសដាក់ពន្ធនាគារនិងទោសពិន័យជាប្រាក់ឌីណាតទោសពិន័យជាប្រាក់នឹងសំណងជំងឺចិត្តនឹងខុសគ្នាយ៉ាងម៉េចមរណភាពគឺខុសគ្នាស្រឡះមួយគឺជាទោសព្រហ្មទណ្ឌមួយទៀតគឺជាទោសរដ្ឋប្បវេណីទោសពិន័យជាប្រាក់គឺជាទោសព្រហ្មទណ្ឌដូច្នេះតើតើមានច្បាប់ចែងថាបទល្មើសណាដែលត្រូវពិន័យជាប្រាក់ទើបចៅក្រមអាចប្រកាសទោសពិន័យជាប្រាក់នឹងបានហើយប្រាក់ដែលត្រូវពិន័យគឺត្រូវបង់ទៅឲ្យរដ្ឋចំណែកសំណងជំងឺចិត្តវិញគឺជាទោសរដ្ឋប្បវេណីគឺមិនចាំបាច់មានចែងនៅក្នុងក្រមព្រហ្មទណ្ឌទេចៅក្រមអាចប្រកាសទោសសំណងជំងឺចិត្តបានគឺតើតើមានការទៀមទាពីដើមមិនដឹងរដ្ឋប្រវេណីហើយតលតើដើមមិនដឹងរដ្ឋប្រវេណីហ្នឹងគឺពិតជាបានទទួលរងការខូចខាតដែលបង្កឡើងដោយទង្វើរបស់ជនល្មើសពិតមែនហើយសំណងជំងឺចិត្តគឺត្រូវបង់ទៅឲ្យជនរងគ្រោះដែលជាដើមមិនដឹងរដ្ឋប្រវេណីហ្នឹងឧទាហរណ៍នៅក្នុងករណីបង្ករបួសស្នាមដោយចេតនានៅក្នុងក្រមព្រហ្មទណ្ឌថ្មីត្រង់មាត្រា217គេឲ្យឈ្មោះថាជាបទហិង្សាដោយចេតនាបើសិនជាចៅក្រមរកឃើញថាមានទោសមែនគឺជនល្មើសអាចត្រូវទទួលទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ6លានរៀល2លានរៀលនិង6លានរៀលនេះគឺជាទោសពិន័យគឺជាទោសព្រហ្មទណ្ឌដែលត្រូវបង់ទៅឲ្យរដ្ឋទោះបីមានឬគ្មានដើមបណ្ដឹងរដ្ឋប្បវេណីក៏ដោយក៏ជនល្មើសត្រូវតែបង់ដែរក៏ប៉ុន្តែការបង្ករបួសស្នាមគឺបង្កទៅលើអ្នកដទៃដូច្នេះគឺតែងតែមានជនរងគ្រោះបើសិនជាជនរងគ្រោះទាមទារសំណងជំងឺចិត្តគឺចៅក្រមអាចសម្រេចឲ្យជនល្មើសនឹងបង់សំណងជំងឺចិត្តទៅជនរងគ្រោះគឺបង់បន្ថែមពីលើលុយពិន័យដែលត្រូវបង់ទៅឲ្យរដ្ឋនឹងទៀតនៅក្នុងបទល្មើសខ្លះយើងឃើញមានចែងកំណត់ទោសថាត្រូវដាក់ពន្ធនាគារពីប៉ុណ្ណេះឆ្នាំដល់ប៉ុណ្ណោះឆ្នាំឬត្រូវពិន័យជាប្រាក់ពីប៉ុណ្ណេះរៀលទៅប៉ុណ្ណោះរៀលតើនេះមានន័យថាម៉េចដែរណាមានន័យថាច្បាប់កំណត់តែកម្រិតអបបរមានិងអតិបរមានៃទោសប៉ុណ្ណោះចំណែកឯការប្រកាសទោសជាក់ស្ដែងគឺត្រូវទុកឲ្យចៅក្រមជាអ្នកសម្រេចដែលយោងទៅលើករណីជាក់ស្ដែងនីមួយៗដែលអាចខុសគ្នាពីជនល្មើសមួយទៅជនល្មើសមួយពីអង្គហេតុមួយទៅអង្គហេតុមួយយោងអាស្រ័យទៅលើកលៈទេសៈនៃការប្រព្រឹត្តអំពើល្មើសក៏ប៉ុន្តែកាលណាច្បាប់កំណត់ទោសឧទាហរណ៍ថាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំដូចជាករណីបទហិង្សាដោយចេតនាខាងលើហ្នឹងចៅក្រមអាចប្រកាសទោសបានតែក្នុងចន្លោះពី1ឆ្នាំទៅ3ឆ្នាំហ្នឹងប៉ុណ្ណោះពោលគឺมันអាចតិចជាង1ឆ្នាំហើយក៏มันអាចលើសពី3ឆ្នាំដែលជាកម្រិតអតិបរមាណនឹងដែរលើកលែងតែក្នុងករណីពិសេសខ្លះដែលមានស្ថានសម្រាប់ទោសឬស្ថានទម្ងន់ទោសដែលមានចែងច្បាស់លាស់នៅក្នុងក្រមព្រហ្មទណ្ឌនឹងស្រាប់ឧទាហរណ៍ដូចជាក្នុងករណីបទល្មើសជាអនិច្ចជនសំទោសជនល្មើសជាអនិច្ចជនជាដើមដែលច្បាប់តម្រូវឲ្យបន្ថយទោសពាក់កណ្ដាលងាកមកទោសបន្ថែមវិញតើទោសបន្ថែមមានអ្វីខ្លះហើយតើនៅក្នុងករណីណាខ្លះដែលតុលាការនឹងអាចប្រកាសទោសបន្ថែមបានមកទោសបន្ថែមអាចមានច្រើនប្រភេទដែលមានចែងនៅក្នុងមាត្រា53នៃក្រមព្រហ្មទណ្ឌហើយដោយបទបញ្ញត្តិដែលឡាយផ្សេងទៀតក៏អាចបង្កើតទោសបន្ថែមផ្សេងៗទៀតបានដែរនិយាយដោយត្រួសទោសបន្ថែមគឺអាចជាការដកសិទ្ធិពលរដ្ឋខ្លះដូចជាការដកសិទ្ធិបោះឆ្នោតសិទ្ធិឈរឈ្មោះឲ្យគេបោះឆ្នោតសិទ្ធិបំពេញការងារជាមន្ត្រីរាជការជាដើមឬក៏អាចជាការរឹបអូសឧបករណ៍ដែលប្រើប្រាស់ក្នុងការប្រព្រឹត្តបទល្មើសឬក៏ជាការរឹបអូសទ្រព្យសម្បត្តិដែលបានមកពីការប្រព្រឹត្តល្មើសអំពើល្មើសការហាមឃាត់មិនឲ្យចាក់ចេញពីប្រទេសកម្ពុជាបើសិនជាជនល្មើសនេះជាជនបរទេសគឺអាចហាមឃាត់មិនឲ្យចូលមកក្នុងប្រទេសកម្ពុជាការដូចជាការផ្សាយស្តីសម្រាប់ទោសនៅតាមបណ្ដាសាព័ត៌មានជាដើមឡាទោសបន្ថែមគឺជាទោស
ដែលចៅក្រមប្រកាសបន្ថែមពីលើមូលទោសដែលយើងឃើញខាងលើហ្នឹងគឺទោសដាក់ពន្ធនាគារនិងទោសពិន័យជាប្រាក់ហើយចៅក្រមអាចប្រកាសទោសបន្ថែមបានលុះត្រាតែទោសនោះត្រូវបានចែងច្បាស់លាស់ចំពោះបទល្មើសដែលត្រូវចោទប្រកាន់ហើយទោសបន្ថែមចៅក្រមអាចប្រកាសក៏បានមិនប្រកាសក៏បានដែរលើកលែងតែក្នុងករណីខ្លះដែលច្បាប់ចែងច្បាស់លាស់តែម្ដងថាចៅក្រមត្រូវតែចាំបាច់ត្រូវតែប្រកាសទោសបន្ថែមគឺថាក្នុងករណីហ្នឹងគឺចៅក្រមមានកាតព្វកិច្ចត្រូវតែប្រកាសទោសបន្ថែមហ្នឹងនៅក្នុងករណីខ្លះឌីណាតុលាការសម្រាប់ព្យួរទោសតើព្យួរទោសនឹងមានន័យថាម៉េចមកការព្យួរទោសគឺមានចែងទីមេត្រា104ដល់135នៃក្រមព្រហ្មទណ្ឌព្យួរទោសគឺមានន័យថាជនល្មើសគឺពិតជាមានពិរុទ្ធភាពមែនហើយចៅក្រមបានប្រកាសផ្ដន់ទោសក៏ប៉ុន្តែទោសនឹងគឺមិនត្រូវយកទៅអនុវត្តទេឧទាហរណ៍ករណីបាត់ហង្សាដោយចេតនាខាងលើចៅក្រមប្រកាសថាជនល្មើសពិតជាមានទោសមែនហើយត្រូវផ្ដន់ទោសដាក់ពន្ធនាគាររយៈពេល1ឆ្នាំនិងពិន័យជាប្រាក់2លានរៀលគឺថាយើងយកកម្រិតអបរមាណចឹងទៅចោះបើសិនជាចៅក្រមសម្រាប់ព្យួរទោសមានន័យថាប្រជាជនមិនត្រូវជាប់ពន្ធនាគារទេគឺអាចមានសេរីភាពធម្មតាហើយលុយពេលនេះក៏ចាំមិនចាំបាច់បង់ដែរក៏ប៉ុន្តែការព្យួរទោសគឺមានសុពលភាពតែទៅលើទោសព្រហ្មទណ្ឌទេបើសិនជាចៅក្រមនៅក្នុងរឿងហ្នឹងមានសម្រេចអំពីរឿងសំណងជំងឺចិត្តដែរដែលថាជនល្មើសត្រូវតែបង់ទៅឲ្យជនរងគ្រោះក្នុងករណីហ្នឹងជនល្មើសត្រូវតែបង់លុយសំណងជំងឺចិត្តបើទោះបីជាត្រូវព្យួរទោសក៏ដោយហើយនៅក្នុងពេលព្យួរទោសបើសិនជាតន្តិដនឹងមិនមានប្រព្រឹត្តបទល្មើសអ្វីណាមួយផ្សេងទៀតទេការព្យួរទោសគឺថានៅបន្តរហូតដល់ពេលផុតកំណត់ហើយទោសគឺមិនត្រូវយកមកអនុវត្តទេក៏ប៉ុន្តែបើសិនជាជនល្មើសប្រព្រឹត្តបទល្មើសគឺថាគឺត្រូវយកទោសនឹងមកអនុវត្តវិញទាំងស្រុងហើយក្នុងករណីហ្នឹងទោសពីមុនហើយនឹងទោសចំពោះបទល្មើសដែលប្រព្រឹត្តក្រោយហ្នឹងគឺមិនត្រូវយកមកលាយឡំកាត់កងគ្នាទេគឺថាជាបទល្មើសពីរដាច់ពីគ្នាដូច្នេះជាទោសពីរដាច់ពីគ្នាទោសបទល្មើសមុនចៅក្រមសម្រាប់រួចហើយគ្រាន់តែមិនទាន់អនុវត្តគ្រាន់តែព្យួរទោសសិនដូច្នេះត្រូវយកមកអនុវត្តទាំងស្រុងចំណែកបទល្មើសក្រោយដែលមានទោសផ្សេងគឺទៅតាមការសម្ដែងរបស់ចៅក្រមសម្រាប់បទល្មើសផ្សេងទី2ហ្នឹងហើយការព្យួរទោសអាចមានច្រើនប្រភេទវាអាចជាការព្យួរទោសទាំងស្រុងឬក៏ជាការព្យួរទោសមួយផ្នែកឧបមាថាត្រូវជាប់ពន្ធនាគារមួយឆ្នាំក៏ប៉ុន្តែព្យួរ9ខែហើយ3ខែទៀតគឺត្រូវអនុវត្តធម្មតាហើយមួយទៀតការព្យួរទោសអាចជាការព្យួរទោសធម្មតាឬក៏ជាការព្យួរទោសសាកល្បងបើជាការព្យួរទោសធម្មតាមានន័យថាប្រជាជនគឺអាចរស់នៅក្រៅឃុំដែលមានសេរីភាពជាធម្មតាបើសិនជាការព្យួរទោសជាការព្យួរទោសសាកល្បងជនល្មើសគឺអាចនៅក្រៅពន្ធនាគារដែរក៏ប៉ុន្តែគឺត្រូវស្ថិតក្រោមវិធានការត្រួតពិនិត្យនឹងត្រូវគោរពនៅកាតព្វកិច្ចដែលឡាយណាមួយទៅតាមការកំណត់របស់ចៅក្រមនៅក្នុងរយៈពេលសាកល្បងណាមួយជាការតាមការកំណត់របស់ចៅក្រមដែរដូចជាត្រូវមកបង្ហាញខ្លួននៅពេលដែលមានដីកាកោះរបស់ព្រះរាជអាជ្ញាត្រូវជួបដំណឹងអំពីការផ្លាស់ប្ដូរអាសយដ្ឋានឬអំពីការផ្លាស់ប្ដូរមុខរបរត្រូវសុំការអនុញ្ញាតពីព្រះរាជអាជ្ញាជាមុនមុននឹងធ្វើដំណើរចេញទៅបរទេសឡើយហើយវិធានការត្រួតពិនិត្យនឹងកាតព្វកិច្ចនឹងគឺនៅមានច្រើនទៀតដែលមានចែងនៅក្នុងមាត្រា119និងមាត្រា120នៃក្រមព្រហ្មទណ្ឌម្យ៉ាងទៀតកាតព្វកិច្ចគឺថាអាចជាកាតព្វកិច្ចដែលជនល្មើសចាំបាច់ត្រូវតែធ្វើឬក៏អាចជាបំរាមដែលជនល្មើសមិនត្រូវបំពានអញ្ចឹងទីណាខ្ញុំចង់នឹងថាតើនៅក្នុងករណីណាខ្លះដែលចៅក្រមនឹងអាចប្រកាសព្យួរទោសបានមិនការព្យួរទោសគឺអាចប្រកាសទៅបានគឺត្រូវគោរពទៅតាមលក្ខខណ្ឌ2ដែលមានចែងក្នុងមាត្រា106និង107នៃក្រមព្រហ្មទណ្ឌលក្ខខណ្ឌទី1គឺតកតងទៅនឹងជនល្មើសចៅក្រមអាចប្រកាសព្យួរទោសបានលុះត្រាតែក្នុងរយៈពេល5ឆ្នាំមុនអំពើល្មើសហ្នឹងជនល្មើសមិនធ្លាប់មានការផ្ដន់ទោសទូទៅពីបទល្មើសណាមួយផ្សេងទៀតឧបមាថាកាលពី4ឆ្នាំមុនជនល្មើសធ្លាប់ប្រព្រឹត្តបទល្មើសអ្វីម្ដងរួចមកហើយហើយត្រូវបានតុលាការកាត់ទោសជាស្ថាពររួចហើយដែរអំពីបទល្មើសហ្នឹងស្រាប់តែ4ឆ្នាំក្រោយមកប្រព្រឹត្តបទល្មើសណាមួយទៀតសម្រាប់បទល្មើសលើកក្រោយហ្នឹងគឺចៅក្រមមិនអាចប្រកាសព្យួរទោសបានទេលក្ខខណ្ឌទី2គឺតកតងទៅនឹងប្រភេទនៃទោស
ទោសពន្ធនាគារដែលចៅក្រមអាចប្រកាសព្យុះបានលុះត្រាតែទោសនឹងមានរយៈពេលជាទោសពន្ធនាគារមានរយៈពេលមិនលើសពី5ឆ្នាំបើមិនជិះលើសពី5ឆ្នាំគឺថាចៅក្រមមិនអាចប្រកាសព្យុះទោសបានទេឧបមាដូចជាក្នុងករណីបទឃាតកម្មដែលតាមក្រមព្រហ្មទណ្ឌត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី10ឆ្នាំទៅ15ឆ្នាំក្នុងករណីហ្នឹងគឺថាមិនអាចមានការព្យុះទោសបានទេ